រឿងរ៉ាវខាងក្រៅវាមានឥទ្ធិពលលើចិត្តយើងច្រើនណាស់ក្នុងធម៌លោកហៅថាអារម្មណ៍តាមទ្វាភ្នែកតិចច្មោះដាតកាយចិត្តហ្នឹងវាមានឥទ្ធិពលលើផ្លូវចិត្តយើងខ្លាំងណាស់បើយើងមិនបានអប់រំចិត្តឲ្យបានត្រឹមត្រូវទេអារម្មណ៍ហ្នឹងវាងាយនឹងប៉ះពាល់ធ្វើឲ្យយើងមួម៉ៅពិបាកចិត្តស្មុគស្មាញនឹងរឿងដែលកើតឡើងក្នុងជីវិតហ្នឹងហើយជាធម្មតាចិត្តរបស់យើងនេះវាតែងតែទទួលភ្ញៀវទាំងភ្ញៀវល្អទាំងភ្ញៀវមិនល្អរឿងល្អរឿងមិនល្អអារម្មណ៍ល្អអារម្មណ៍មិនល្អវាមកគឺតួនាទីវាគឺវាទទួលវាដឹងបើជាកុសលវិបាកផលនៃបុណ្យក៏បានជួបរឿងល្អតែគេនិយាយពីរោះឃើញផ្កាឃើញរបស់របរទ្រព្យសម្បត្តិអីនៅ ទុំយើងចេញដំណើរទៅហើយ អត់ដែងចាំជីកទុំមកវិញខ្ញុំនេះផ្លូវចេញ ឡើងឡើងណា បាទ